បាទជម្រាបសួរពុកម៉ែបងប្អូននេះជាសកម្មភាពរបស់ខ្ញុំចាស់តើការអភិវឌ្ឍបើកាយបលាយបាទស្ដារបលាយដើម្បីជាទឹកហើយនឹងធ្វើផ្លូវបាទផ្លូវនេះ50ម៉ែត្របាទមួយខាង25ម៉ែត្រនេះស្កាវទ័រច្រើនមែនតើពងធ្វើការស្ដារបលាយព្រោះរាល់ឆ្នាំគឺមានទឹកចំនួនជន់លិចចឹងឆ្នាំនេះគេចាប់ដើមធ្វើការស្ដារបលាយដល់សួនធនធានទឹកបាទមានសួរបងបាទសុំសួរតិចបងហើយអានឹងគេហៅបលាយគេលើបងបាទអានឹងហៅបលាយគេអូបលាយក្រាំងក្រាំងពងរនៅសាក់សំពៅយើងណាបលាយក្រាំងអានឹងតោងតបជាប់ពីក្រាំងពងរមកបាទចូលទៅសាក់សំពៅបុកបុកទៅសាក់សំពៅបាទមកកសាក់អំពៅស្វៀនស្ទឹងប្រៃឆ្នោតបាទស្ទឹងប្រៃបាទបាទបាទអរគុណច្រើនចឹងហើយបាទដូចពូនិយាយមិញចឹងក្រាំងបរោបន្លាយក្រាំងបរោមកវិញក្រាំងបរោមកផ្លូវជាលេខ3មកនេះចន្លោះវត្តស្លែងចន្លោះវត្តស្លែងនៅវត្តទឹកថ្លាហើយបើមកកាត់មកក្រាំងរោហ្នឹងរោហ្នឹងបុកទៅខាងសាក់សំពៅបុកទៅខាងសាក់សំពៅធ្លាក់ហូរទឹកធ្លាក់ទៅខាងស្ទឹងប្រៃឆ្នោតអានេះមិនដឹងជម្រៅម៉ាននេះមើលអីទៅវាលិចបាត់ហើយទងវា2 3ម៉ែត្រអីមកដឹងជម្រៅអីច្រើនមែនតើមកធ្វើការស្ដារកាយទូមីតូម៉ូ SH210 កាយដីពីខាងក្រោមមកបោះមកលើហើយខេតហ្នឹងគាត់កាយពរៀបសងខាងម
មើលវាចងាយមកឃើញតូចតូចដល់ពេលមកចិត្តប៉ុណ្ណាណីនេះខ្ញុំថាប្រហែលជាឆ្នាំក្រោយឆ្នាំក្រោយហ្នឹងគឺលែងលិចហើយនៅតំបន់សាក់សពៅនេះធ្វើស្ទឹងព្រែកថ្នោតហើយណាបាទព្រោះនេះការវិជិះទឹកស្ទឹងព្រែកថ្នោតមកដល់ម៉ោងបាយម៉ោងបាយអានេះគេស្ដារប្រហែលថ្ងៃគេស្ដារបន្លាយនេះប្រហែលថ្ងៃថ្ងៃចឹងហ៎មេតំបន់សំអូបងមេកាកាត់នៅណាអូតអរគុណច្រើនបងប្អូនបាទអឺនឹងថតបង្ហាញជួយជួយបងប្អូនតទៀតបាទចឹងចាកន្លែងនេះគេធ្វើស្អាតជាសេះផ្លូវគឺផ្លូវអានធំធំក្រាំងពងរោប្រឡាយក្រាំងពងរោក្រាំងពងរោសាក់សំពើបានឆ្ងាយទេត្រូវបាទឆ្ងាយបងចូលជាអានេះឲ្យប៉ុណ្ណោះ5គីឡូដីច្បាស់ហ៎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 ហ
ផ្លូវ50ម៉ែត្រតែសងខាងបន្លាយ25ម៉ែត្រមកជាហៀង25ម៉ែត្របាទអរគុណច្រើនបងប្អូនបាទនៅខាងមុខទៀតនេះផ្លូវអានេះទៅខាងនោះបុកតស័កសំពៅបុកទៅខាងស្ទឹងកាច់ណោតស័កសំពៅអ